្រឹក្សាជាម្ចាស់សូមឲ្យបានសេចក្តីសុខបានជ័យជំនះយើងខ្ញុំគ្មានអ្វីតបគុណទេយាយតាចាស់ចាស់មានតែដូរតន្ត្រីនិងចិត្តគោរពកោតក្រែងអេដៃម្ចាស់ព្រឹកម្ចាស់ព្រៃគ្រប់អង្គពីយើងខ្ញុំមកពីឆ្ងាយណាស់ណាយើងខ្ញុំមកពីឆ្ងាយណាស់ណាមិនចេះទេគៀថាគ្រប់គ្នាចេះតែតន្ត្រីចម្រៀងនៃចរចាចេះតែតន្ត្រីចម្រៀងនៃចរចាថ្វាយការពិរោះឈ្មោះបាត់បូរាណអរគុណដល់ទួសអើយសបារមីឋានាអរគុណដល់ទួសស័កបារមីតាមផ្លូវដាដីយើងបានសុខសាន្តអ្នកតារាសាតាមព្រិចណែក៏មានអ្នកតារាសាតាមកណ្ដោលអកមានដើមត្រាចក្លាហាននឹងដើមតនុងដើមចឹកសែនឡបវពេកឃើញហើយគួរត្រេកនៅអយូលងនៃប្រសង់ប៊ុនសលួតរាក់សាផងក្រុមសហគុំបានរាក់សាផងបំណងឲ្យក្មេងក្រោយបានឃើញច្បាស់បានឃើញច្បាស់បើសិនជាអាចគឺរឿងអច្ឆរិយៈណែបើសិនជាអាចរឿងអច្ឆរិយៈមិនមែនវង្វេងទេអ្នកអច្ឆរិយៈដ៏អំណាចបើអាចយើងខ្ញុំឃើញហើយមិនខ្លាចបើអាចយើងខ្ញុំឃើញហើយអមន្តខ្លាចរូបអាចអង្អាចអើយចង់ឃើញណាស់ចង់បានស្រាវជ្រាវអើយឲ្យដឹងអស់លោកកុំខឹងឲ្យបានឃើញច្បាស់ណាស់សូមឲ្យយើងខ្ញុំបានឃើញច្បាស់សូមឲ្យយើងខ្ញុំបានអើឃើញច្បាស់លើកថ្វាយនៅព្រះម្ចាស់អើទឹកដីនៅបាត់សៀងកានមែនពីរស់នៅបាត់សៀងកានមែនអើពីរស់លោកគ្រូស្មោះផ្លំបានត្រីរួមទាំងចំរៀងផ្លំក្រៃរួមទាំងចំរៀងច្រៀងផ្លំក្រៃខេតឧត្តរមានជ័យនៅនេះណាណែមកដល់ទីភ្នំហើយរូងដែកឃើញកន្លែងស្លពីបុរាណអរណាចាបន្សល់ទុកអាចដែកញ៉ើយខ្លាំងខ្លាបន្សល់ទុកនៅអាចដែកយ៉ាងអរខ្លាំងខ្លាគេបុរាណណាចាឲ្យយើងអបបានស្គាល់បុរាណណែបរមសន្សំអទុកថែបុរាណណែបរមសន្សំទុកខែចប់ចុកកេនថ្មែសុំនៅអមង្គលសុំពោសុំជ័យម្ចាស់ទឹកម្ចាស់ដីផ្ដាល់ណែសុំពោសុំជ័យម្ចាស់ទឹកអដីផ្ដាល់សុំយើងខ្ញុំបានមង្គលព្រមទាំងសហគមន៍ទាំងឡាយស
ហគមន៍ទាំងអស់លឺសោសន្ធឹកខឹកខឹកកយន់ណែលឺសោសន្ធឹកខឹកខឹកអ្នកគយន់នៅក្នុងអ្នកតំបន់គួឲ្យស្រណោះឃើញដើមអ្នកគគីអើយកកកឃើញដើមអ្នកគគីថ្លៃអើយអ្នកកកយើងខ្ញុំស្រណោះគេដំណែលខ្មែរដែលបានទុកឲ្យកូនមាសស្នេហ៍អ្នកដែលបានខំប្រឹងរកសាថែឲ្យពួកកូនខ្មែរបានយល់នៃអំពីមរតកអើយដូនតារក្សានៅមរតកជាស្នាដៃចាប់ហើយសៀងកែនមែនអតន្ត្រៃចាប់ហើយសៀងកែនមែនអតន្ត្រៃថាទស្សបារមីលោកាយើងខ្ញុំសូមសុខសូមជ័យទៅតែវិញបើសិនជាយើងខ្ញុំមានកំហុសឆ្គងសូមលោកកុំឲ្យទោសមនុស្សសូមប្រាប់យើងវិញពន្យល់ឲ្យបានចេះបានដឹងជាពិសេសមរតកមានពីដូនតាក្នុងរុងដែកនេះណាពួកយើងមិនដែលបានយល់ដំណឹងទើបតែថ្ងៃនេះពួកយើងមកដល់ពួកយើងស្វែងការយល់ដឹងសូមទោសសូមខមាលាទោសក្នុងរឿងហ្នឹងសូមលោកជួយឲ្យជ័យមានតែសំឡេងកែនមែនដោតន្ត្រីជូនថ្លៃសេរីដល់អស់ទស្សបារមីនៅក្នុងភ្នំរូងដែកនេះអើយអើអើអើយើងខ្ញុំមកនេះមានក្រុមស្រាវជ្រាវយើងខ្ញុំមកនេះមានអ្នកស្រាវជ្រាវខ្លាឃ្លាវមានអ្នកព័ត៌មានអពិសេសណែគេបានមកធ្វើមិនជិលផេះគេបានមកធ្វើមិនជិលផេះសពផ្សាយទៅឆ្នេះអើយអូគេស្គាល់ចំណែកអស់លោកម្ចាស់អតឹកដៃសូមអ្នករក្សាព្រៃលោកជួយអពុនយល់ដល់អ្នកចិត្តខ្មៅកាប់អដល់គុលអ្នកដល់អ្នកចិត្តខ្មៅដែលធ្លាប់កាប់ឬគុលសូមពន្យល់ឲ្យគេកុំលោកលុនពេកអ្នកឲ្យគេជ្រះថ្លានៅព្រៃឈើឲ្យគេជ្រះថ្លានៅព្រៃឈើកុំស្ទាក់កុំសើឲ្យចេះអសង្ឃវេកណែបបាត់ព្រៃទៅអសូអណន្ណអណៃបបាត់ព្រៃទៅអសូអណន្ណអណៃគ្មានភ្លៀងក៏មេឃអរិញរាំងដូចយ៉ាងគ្រូហៃដៃអ្នកខ្ញុំកែនរិញរាំងមែនតែនបសាអជាប្រាំងព្រោះអស់ព្រៃឈើភ្លៀងគ្មានណែកំឡាំងព្រោះអស់ព្រៃឈើភ្លៀងគ្មានណែកំឡាំងខ្សែគ្មានអ្វីតាំងព្រោះគ្មានទឹកធ្វើស្រូវ
ទឹកធ្វើស្រូវណាកាមេរ៉ាកាមរ៉ាំងតាំងទៀងថតកាមេរ៉ាកាមរ៉ាំងតាំងអូទៀងថតសំឡេងលឺឡែឡត់បានឲ្យដឹងសពសាយព័ត៌មានមានអដាំនឹងសពសាយព័ត៌មានមានអដាំនឹងផ្ញើសារឲ្យថ្លែងថ្លឹងជន់ល្មើសអទាំងឡាយអ្នកខ្ញុំក្រាបអរគុណដល់អ្នកផ្លូវច្បាប់ថាខ្ញុំក្រាបអរគុណដល់អ្នកផ្លូវច្បាប់ចាត់ការឆាប់ឆាប់តែខ្វល់ខ្វាយដូចជាដុតឡានម៉ូតូហើយដូចជាដុតឡានឬម៉ូតូហើយជន់ល្មើសទាំងឡាយដែលអពាធាប្រិដអូដំអសំស័កនៅក្នុងរាជចក្រណាចក្រកម្ពុជាអរគុណហើយខ្ញុំក្រាបសេរសាអរគុណខ្ញុំសូមក្រាបអសេរសាអរគុណមហិមាហើយលោកអ្នកខាងច្បាប់ពិសេសរដ្ឋាភិបាលមានសម្ដេចប្រមុខអ្នកឪពុកដែរចូលកិត្តឆាប់ឆាប់អស់លោកថែរសាព្រៃឈើយ៉ាងចំណាប់បានជួយរក្សាព្រៃឈើចំណាប់តាំងតែងផ្លូវច្បាប់ហើយការពីប៉ុន្តែអរគុណមួយទៀតម៉ាក់ស៊ូបាក់អរគុណមួយទៀតដល់មីស្ទ័រម៉ាក់ស៊ូបាក់នឹកឃើញឡើងលើ Facebook អរផងណាកាលពីមុននោះធ្វើខុសបាក់មាប្រាប្រគ្នាដើម្បីផ្សាយការឲ្យបានដឹងដោយសារតែមីស្ទ័រម៉ាក់ស៊ូបាក់បង្កើតអរ Facebook ខ្ញុំបាទគ្រូសុខក៏យល់អត់ដំណឹងបានដឹងគ្រូហើយមកព្រៀននឹងបានតាមគ្រូហើយមកព្រៀននឹងបងអ្នកដឹកនាំក្រុមសហគមន៍ណែឥឡូវបានមកអត់ដល់ឯកបានណែឥឡូវមកអត់ដល់ឯកក្នុងភ្នំរូងដែកអយងយល់សំនៀងកែនមានមង្គលបានស្ដាប់សំនៀងកែនមានអមង្គលប្រកុលទួនាទីនេះជូនរដ្ឋាភិបាលចូលចាប់ទោះតន់រុះរន់ផងចូលចាប់ទោះតន់រុះអរន់ផងដល់អ្នកមានបំណងផងអពាធាម្យ៉ាងទៀតបួងសួងដល់ផ្លូវក្នុងណាយ៉ាងទៀតបួងសួងដល់ផ្លូវក្នុងណាតស៊ូនឹងរណាយន្តផងនេះដើម្បីការពារលំនៅឲ្យបានជាឋានៈដើម្បីការពារលំនៅឲ្យបានជាឲ្យបានក្តីសុខឋានាទេវតាអើយនេះគឺសំដៅអរុកខទេវីសូមជួយរក្សាលំនៅឲ្យទៅកាច់ក៏ស្រស់ស្រះកុំអើយវានៅឡើយជន់អាក្រក់សាមានអើយកុំអើយវាគង់វងអញអើអញអើចាប់តាគ្រូបាត់ហើយ